ែងគុំចំរានពោនេះគឺជាដំណើរទៅមើលផ្សោតនៅផ្លែងព្រះកលហើយមកជាងតំបន់ឡាវតែវាផ្លេចហើយមកតំបន់ឡាវមកជាងយើងមកជាងនឹងថាអាចមើលផ្សោតឃើញអត់ទេស្មាននេះរៀងប្រលុកមិនតិចហើយមិនផ្សោតនៅក្នុងទឹកដីខ្មែរយើងថាឥឡូវតាំងពីឡើងធ្វើទំនប់វិរៈពីនេះមកវាបានឡើងមកលើវិញខាងលើវាអាចចូលទៅក្នុងទឹកដីឡើងអញ្ចឹងយើងជីកមកចូលទឹកដីឡើងបន្តិចទៅដើម្បីមើលផ្សោតវិញមើលថ្ងៃរៀបលិចអាចមើលឃើញអត់ទេថ្ងៃសុនទេទៅហើយឯណាកដូនមួយទៀតហ៎កដូនមួយទៀតឯណាទេកដូនមួយទៀតហ៎ទៅត្រូវយើងដែរខ្លាំងតែនេះយើងមកខាងឡៅមកខាងអូអូបាយបាយបាយមកអត់ដល់បាយបាយយកបាយសំណាមកឃើញអញ្ចឹងហ៎យើងងាត់យើងបាក់មើលអត់ឃើញលេសអាចដូរដូរ